នេះកន្លែងគឺយើងមកដល់ខាងអាងភះអានេះទស្សនភាពនៅអាងភះថ្ងៃទី28ខែ9ឆ្នាំ2024ហើយយើងមកតាមគេអ្នកនរនេះខ្ញុំខ្ញុំមករាល់ឆ្នាំប៉ុន្តែឆ្នាំនេះគឺយើងបានមកម្ដងទៀតហើយឲ្យអ្នកនរបានមើលពីទស្សនភាពនៅអាងភះអូលក់ជាមួយនឹងកតោជាមួយនឹងខ្យងបុកល្ហុងមជីមជូរប្រហិចប្រហិតមានលក់ប្រហិតមានលក់ជាមួយនឹងរបស់ច្រើនខ្លាំងមែនទែនអ្នកនរគ្នាម៉ែនេះឯងនេះ នេះទឹកហ៎អូទឹកចឹងហើយអាទឹកនេះដូចជាអត់អីទេយើងអាចធ្វើដំណើរឆ្លងកាត់បានណាហើយមានគេមកលេងច្រើនអ្នកនរគ្នាមានគេមកលេងច្រើនខ្លាំងមែនទែនអញ្ចឹងដូចជាវាមិនហូរខ្លាំងទេវាហូរតិចតិចទេហើយនៅក្នុងហ្នឹងផ្លូវគេហ្នឹងយើងអាចធ្វើដំណើរបានយើងមិនចាំភ័យខ្លាចទឹកបក់ទៅតាមម៉ូតូទេឥឡូវនេះធ្វើដំណើរទៅបានហើយមានគេមករោត្រីច្រើននេះអូយល្អមែនទែននេះមានគេមករោត្រីនេះគេបងត្រី ហើយអ្នកខ្លះគេបងត្រីនៅកន្លែងចរាទឹកធ្លាក់អ្នកខ្លះគេជិះជាមួយនឹងស្មាច់ហើយអ្នកខ្លះគេថតរូបលយខ្លាំងមែនទែនប៉ុន្តែអឺមកនេះសុំតែម្យ៉ាងកុំឲ្យយកបាសយកមកដាក់ចម្រៀងតម្លង់នៅកន្លែងនេះបានណាហើយយើងមកអានេះអត់សមមានតែគេដាក់ចម្រៀងដាក់បាសអីទេអញ្ចឹងអត់អីទេតែភាពវាស្អាតខ្ញុំអត់ចង់សើមជើងទេអត់ចង់សើមជើងទេនេះ មានគេរោត្រីរោអីហ៎វូលយលយលយស្អាតទឹកហូរមែនលឺសូខ្លាំងហ្នឹងហើយមកនេះអត់ខ្វះទេជាមួយនឹងគេលក់ពងទាកូនឬក៏សង្វាក់អាំងពងទាកូនពងមាន់មានសັບគ្រប់ទៅសັບគ្រប់ទាំងអស់នេះប៉ុន្តែខ្ញុំខ្ញុំបានទិញឲ្យយកមកញ៉ាំដែរអរគុណចាស់បងប្អូនទាំងគ្នាចង់ធ្វើវីដេអូតែប៉ុណ្្នឹងឯងនៅតែបានឃើញ។